ខ្ញុំមកទៅហ្នឹងហ្អ៎អូវាហោះតែមកយាយបានចាំហូបអីហើយយ៉ាងទៅបាយក៏មានដែរមកយាយចាំបនស្ងោរបន្តិចទៅជូនតែតែហើយទឹកទៅបាយលឿនជាងហ៎ខ្ញុំទៅយាយខ្ញុំមកចាំវិញ